គោរពដល់អាយដាមលោកជំទាវនិងសូមគោរពដល់បងប្អូនជនរួមដឹងខ្លួនឯងខ្លួនឯងឯងបងប្អូនមកដើម្បីអីដើម្បីយុត្តិធម៌របស់យើងមែនអត់បើមិនលើដៃអីបងយើងយ៉ាងមកពលរដ្ឋខ្មែរត្រូវការយុត្តិធម៌សន្លឹកឆោតសន្លឹកឆ្នោតរបស់យើងម្នាក់ជីវិតយើងម្នាក់ជីវិតយើងមួយសន្លឹកឆ្នោតមួយគឺ5ឆ្នាំមិនមែន5ថ្ងៃទេបងប្អូន ចឹងហើយយើងត្រូវតែទាមទារឲ្យបាននៅយុត្តិធម៌របស់យើងយើងទាំងអស់គ្នាបោះឆ្នោតដល់គណបក្សសង្គ្រោះជាតិដែលមានដឹកនាំមេដឹកនាំស្រឡាញ់ប្រជារាស្ត្រស្រឡាញ់ខ្មែរពិតប្រាកដមិនមែនស្រឡាញ់តែនៅលើបបេមាត់ទេបងប្អូនចឹងហើយយើងត្រូវតែទាមទារឲ្យបានដាច់ខាតហើយខ្ញុំសូមបញ្ជាក់ដែរថាខ្ញុំបានមកពីខេត្តសៀមរាបឈ្មោះរុនបណ្ឌិតហើយបងប្អូននៅក្នុង Facebook បងប្អូនសូមធ្វើការតស៊ូមតិនៅក្នុង Facebook ផងបងប្អូនដែលមាន account Facebook ទាំងអស់សូមមេត្តាតវ៉ានៅព្រោះ Facebook គឺជាទំព័រឯករាជ្យមួយមិនមែនដោយវិទ្យុនិងទូរទស្សន៍បច្ចុប្បន្នដែលគ្មានអដែលអយុត្តិធម៌សម្រាប់យើងទេចឹងហើយសូមឲ្យបងប្អូនទាំងអស់គ្នាពួតដៃគ្នារួមគ្នាដើម្បីខ្មែរទាំងអស់គ្នាមិនមែនដើម្បីខ្មែរតែឯងទេខ្មែររួមខ្មែរតបមកជុំ